ទិវាបុណ្យចូលឆ្នាំថ្មីឆ្នាំសកលឬឆ្លងឆ្នាំសកលគឺកំណត់យកថ្ងៃទី1នៃខែមករាតាមប្រតិទិនសុរិយគតិឬដំណើរគោចរនៃព្រះអាទិត្យដែលចាប់ផ្ដើមឡើងក្នុងអំឡុងឆ្នាំ46មុនគ្រិស្តសករាជដោយព្រះចៅអធិរាជមួយអង្គនៃចក្រភពរូម៉ាំងជាទូទៅបុណ្យនេះគឺជាបុណ្យនៃថ្ងៃវិសមកាលសម្រាប់លំហែទន្ទឹមនឹងនេះដើម្បីឲ្យឱកាសនៃទិវាបុណ្យចូលឆ្នាំថ្មីឆ្នាំសកលកាន់តែបន្សល់នូវការចងចាំដ៏ល្អលោកអ្នកគួរតែកាន់យកត្រណម4យ៉ាងដូចខាងក្រោមនេះ1កុំភ្លេចព្រះរស់បើទោះបីជាអ្នករស់នៅឆ្ងាយពីផ្ទះប៉ុណ្ណាក្តីអ្នកគួរតែឆ្លៀតទៅលេងស្រុកកំណើតឬទៅជួបជុំជាមួយលោកអ្នកមានគុណព្រោះថាពិធីបុណ្យនេះក៏មិនខុសពីពិធីបុណ្យចូលឆ្នាំខ្មែរយើងប៉ុន្មានដែរដែលយើងគួរទទួលយកឆ្នាំថ្មីហើយជម្រុះចោលនៅរឿងសៅម៉ងនៅឆ្នាំចាស់ឲ្យអស់ដើម្បីឲ្យជីវិតកាន់តែជួបនៅពន្លឺសុភមង្គលក្រៅពីក្រាបសំពះពរជ័យពីព្រះរស់លោកអ្នកក៏គួរតែមានជាអំណោយទ្រព្យដៃខ្លះដើម្បីបង្ហាញពីទឹកចិត្តស្មោះសរនិងការដឹងគុណលើលោកអ្នកមានគុណដូច្នេះគួរលៃលោកឆ្លៀតពេលឬទូរស័ព្ទទៅសួរសុខទុក្ខលោកដើម្បីកុំឲ្យលោកឯកាឬចាំមើលផ្លូវ2ហាមសេពគ្រឿងស្រវឹងឬលេងល្បែងស៊ីសងយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋខ្មែរឬជនបរទេសក្តីពុំគួរយកឱកាសនៃការជួបជុំនេះទៅសេពគ្រឿងស្រវឹងឬលេងល្បែងស៊ីសងនោះឡើយព្រោះពេលខ្លះវាមិនត្រឹមតែខុសច្បាប់ប៉ុណ្ណោះទេប៉ុន្តែវាក៏បន្ថែមទុកទោសផ្សេងៗបង្កជាជម្លោះនិងបំណុលលាក់នឹងលាក់លោកអ្នកគួរយកឱកាសក្នុងថ្ងៃឈប់សម្រាកនេះទៅធ្វើបុណ្យដាក់ទានសង្រួមចិត្តកាយឲ្យបានជ្រះថ្លាទើបជារឿងដែលប្រពៃបំផុត3ហាមខឹងក្រេវក្រោធអរិយាបទច្រងេងច្រងាងនឹងការវាយតប់គ្នាត្រូវបានហាមឃាត់ដាច់ខាតក្នុងនោះគឺរាប់ទាំងការវាយដំសត្វផងដែរការកាន់យកត្រណមនេះគឺដើម្បីទទួលបាននៅអារម្មណ៍ស្រស់ថ្លាក្នុងការធ្វើបុណ្យដាក់ទានដើម្បីទទួលបានសេរីល្អទាំងខ្លួនយើងផ្ទាល់និងមនុស្សផងគ្នាហើយក៏ផ្ដល់សេរីល្អនិងការសន្តោសប្រណីដល់សត្វគ្រប់ប្រភេទផងដែរជាពិសេសគឺសត្វដែលយើងចិញ្ចឹមទុកប្រើកម្លាំងបាយដូចជាគោក្របីដំរីសេះលាក់នឹងលាក់បន្ថែមពីនោះទៀតសម្រាប់សត្វទាំងនោះគេត្រូវឲ្យទឹកដុសលាងឲ្យបានស្អាតបាតបំពន់ចំណីអាហារនិងក្នុងករណីខ្លះសត្វខ្លះត្រូវដោះលែងឲ្យមានសេរីភាពទៀតផង4កុំភ្លេចកូវីដ19ដោយឡែកចំពោះត្រណមថ្មីនេះឱកាសបុណ្យឆ្លងឆ្នាំសកលនេះក្នុងកលតិស័កដែលមេរោគ COVID-19 កំពុងវាយលុកយ៉ាងគំហុកនិងកំពុងតែបំលែងខ្លួនថ្មីថ្មីជាបន្តបន្ទាប់នោះបងប្អូនត្រូវបន្តអនុវត្តនៅត្រណមជាវិធានការ3ការពារ3កុំនិង2ចូលរួមទាំងអស់គ្នាមានដូចជា3ការពារ1ពាក់ម៉ាស់2លាងដៃ3គម្លាតសង្គមគម្លាតបុគ្គលចាប់ពី1ម៉ែត្រកន្លះឡើងទៅ3គុំ1គុំចូលទៅកន្លែងបិទជិតគ្មានខ្យល់ចេញចូលនិងម៉ាស៊ីនត្រជាក់ច្រើនពេក2គុំទៅកន្លែងមានមនុស្សច្រើន3គុំប៉ះពាល់គ្នាគុំចាប់ដៃគ្នាគុំគៀកស្មាគ្នាជាដើមនិង2ចូលរួម1ចូលរួមយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 2ប្រើ QR code Stop COVIDការកាន់នៅត្រណមថ្មីដ៏សំខាន់នេះដើម្បីទទួលបានសុខភាពមាំមួនមានសុខសេរីជ័យមង្គលក្នុងក្រុមគ្រួសាររៀងរៀងខ្លួននិងដើម្បីឲ្យឱកាសបុណ្យឆ្លងឆ្នាំសកលនេះក្លាយជាឱកាសមួយដ៏រីករាយពិតប្រាកដនិងពេញដោយសេរីសុស្ដីនៃដំណើរជីវិតក្នុងឆ្នាំថ្មី